ូមជម្រាបសួរបងប្អូនជាទីមេត្រីមកជួបខ្ញុំនឹងព័ត៌មានផ្លាច់ផ្លាច់ប្រចាំថ្ងៃរឿងចម្លែកស្លាប់ជិត20ឆ្នាំទៅហើយស្រាប់តែលេចមុខសារជាថ្មីផ្អល់អ្នកភូមិរត់ប្រសាទតាមពិតអ្នកដែលមានប្រវត្តិខ្សែជីវិតចម្លែកនេះគឺបងស្រីណាត់ណែមហៅហោមានអាយុ46ឆ្នាំមានទីលំនៅពិតប្រាកដនៅស្រុកកន្លងវែងហើយបានមកលេងស្រុកកំណើតជួបជុំម្ដាយបងប្អូននៅស្រុកសំបូរខេត្តក្រចេះក្នុងក្រុមគ្រួសារលោកយល់យោះណាត់ដែលមានកូនចំនួន12នាក់នៅរស់រានមានជីវិតមានគ្រួសារកូនសឹងតែគ្រប់គ្នាទៅហើយចំណែកឯបងស្រីណាត់ណែមវិញគាត់មានប្តីមានកូនប្រុសម្នាក់ដែលតែមិនបាននាំមកជាមួយទេបងស្រីណែមបានរៀបរាប់ពីខ្សែជីវិតនៃការស្លាប់កាលពីអតីតកាលប្រាប់ឲ្យដឹងថានៅក្នុងឆ្នាំ1982មិនដឹងថ្ងៃខែពិតប្រាកដពេលដែលគាត់អង្គុយលេងជាមួយម្ដាយនៅក្នុងលំនៅឋានភូមិអូគ្រីវពេលនោះគាត់បានឮសំឡេងភ្លេងពិណពាទ្យប្រគំឯនាយមាត់អូសែនពីរោះគាត់បានសួរទៅម្ដាយតែម្ដាយគាត់ថាគ្មានឮសំឡេងភ្លេងអ្វីទេប៉ុន្តែគាត់នៅតែនិយាយថាបានស្ដាប់ឮច្បាស់ណាស់ក៏សុំម្ដាយទៅមើលទោះបីមានការខត់ខៀងយ៉ាងណាក៏គាត់នៅតែមើលឲ្យខានតែបានបងស្រីបន្តថាពេលគាត់ទៅដល់ក៏បានឃើញមានការប្រគំភ្លេងមែនក្រោយពីត្រឡប់មកផ្ទះវិញគាត់មានការងងុយហើយក៏ឡើងទៅដេកលើប៉ៅអ៊ីពេលនោះហើយគាត់បានភ្លេចនៅអ្វីទាំងអស់បងស្រីណាត់ណែមបានបញ្ជាក់ត្រង់ចំណុចខាងលើនេះថាពេលដែលគាត់បានភ្លេចនៅអ្វីទាំងអស់នោះគឺគាត់បានស្លាប់ទៅហើយដោយគ្មានជំងឺឈឺស្កាត់អ្វីទាំងអស់ប៉ុន្តែពេលនោះគាត់បានឃើញនឹងដឹងហាក់ដូចជាសុបិនមានក្រុមមនុស្សស្លៀកពាក់ស្អាតស្អាតដូចព្រះមហាក្សត្រក្នុងរឿងល្ខោនយីកេអញ្ចឹងបានមកដង្ហែគាត់ឲ្យជិះរទេះសាលីឡើងទៅលើខ្ពស់ដល់ទីឋានមួយដ៏សែនល្អទាំងរូបសម្បត្តិហើយពួកគេមានមាឌធំធំហើយប្រៀបនឹងរូបគាត់មិនបានប៉ុនមេជើងគេផងទេបងស្រីបានបញ្ជាក់ទីថានៅពេលទៅដល់ទីនោះគេបានសួរគាត់ថានាងតូចមកទីនេះធ្វើអ្វីគាត់ឆ្លើយថាខ្ញុំត្រូវក្នុងពេលដែលបងស្រីណាត់ណែមកំពុងតែយល់សប្តិថាបានរស់ទៅដល់ឋានសួគ៌នោះនៅគេហដ្ឋានរបស់គាត់ឪពុកម្ដាយបងប្អូនអ្នកភូមិផងរបងជាមួយក៏បានរៀបចំពិធីបុណ្យសពគាត់តាមប្រពៃណីនិងបានយកសពគាត់ទៅបញ្ចុះត្រឹមត្រូវតែគ្មានក្រដាស់មឈូសដាក់សាកសពទេកាលនោះគឺបានត្រឹមតែគៀបឫស្សីដើម្បីជំនួសក្តារនេះជាការបញ្ជាក់របស់គ្រូសាសាច់ញាតិបងស្រីណែមព័ត៌មានដែលទទួលបានពីអ្នកដឹងហេតុការណ៍នេះបាននិយាយថាក្រោយពីសាកសពបងស្រីណែមបានយកទៅបញ្ចុះក្នុងរយៈពេល 2-3 ថ្ងៃឪពុកម្ដាយនិងបងប្អូនបានទៅមើលផ្នូររបស់គាត់ពេលនោះហើយដែលគេឃើញផ្នូរខ្មោចត្រូវបានរបើកដីឡើងហើយឃើញសភាពដូច្នេះគ្រូសាសពយល់ថាជាការកកាយអូសទាញសាកសពពីពពួកសត្វសាហាវរួចក៏នាំគ្នាពូនផ្នូរឲ្យបានល្អដូចដើមវិញបងស្រីណែមបាននិយាយរឿងនេះដោយសម្ដីខ្សៅខ្សៅថ្នមថ្នមថាការត្រឡប់មកវិញគឺគេធ្វើដូចកាលដែលគេបញ្ជូនទៅអញ្ចឹងដែរគ្រាន់តែធ្នូដែលត្រូវត្រឡប់មកវិញមានចំនួន3ពួកគេឲ្យគាត់ជ្រើសរើសយកធ្នូមួយរួចក៏ធ្វើដំណើរមកដល់មុតជ្រោះដល់សានជ្រៅរទេះក៏ទុចងក់បាត់ពលសេនាហាហោមអស់រលីងក្រោយមកគាត់ទៅធ្លាក់នៅក្នុងជ្រោះសមុទ្រសំរិទ្ធនៅពេលដែលធ្លាក់ជិតបាតជ្រោះស្រាប់តែមានផ្កាឈូកមួយរីកភ្លាមត្រខ្លួនគាត់ជួបមិនឲ្យធ្លាក់ក្នុងទឹកសម្រិតពេលនោះគាត់បានបាត់បង់វិញ្ញាណមិនដឹងថាមានរឿងអ្វីទីឡើយក្រោយពីបាត់វិញ្ញាណមួយខណៈនោះគាត់ក៏ស្រាប់តែដឹងខ្លួនឡើងវិញតែហាក់ដូចជានៅក្នុងយោសប់នៅឡើយ
គាត់និយាយថាពេលនោះលេចចេញតាចាស់ម្នាក់ស្លៀកសពាកសបានទឹកដៃគាត់ឈ្មោះទៅទិសខាងលិចដោយខ្លួនគាត់មិនដឹងអ្វីទាំងអស់សូម្បីតែឆ្លងកាត់ទន្លេឆ្លងព្រៃភ្នំក៏មិនដឹងដែររហូតទៅដល់កន្លែងមួយជាល្អាងភ្នំទៅគាត់ដឹងថារូបគាត់ជាមនុស្សធម្មតាហើយវិញ្ញាណរបស់គាត់ក៏មិនស្ថិតនៅក្នុងយោសពអ្វីដែរព្រោះមានគេឯងរស់នៅជាមួយនិងមានការរៀនសូត្រធម៌អាបាលីរបៀបផ្សេងៗជាច្រើនពីគ្រូអាចារ្យដែលស្លៀកសពាក្យសក្រោយមកទៀតស្រាប់តែខ្លួនគាត់បានចេញមករស់នៅជាមួយជនភៀសខ្លួនក្នុងជំរំមួយឈ្មោះសៃធូហើយយកប្រីមានកូនប្រុសម្នាក់ធ្វើការរកស៊ីចិញ្ចឹមជីវិតធម្មតាដោយគេដោយឯងរហូតមកដល់ឆ្នាំ1996ពេលក្រុមខ្មែរក្រហមសមរហនកម្មជាមួយរដ្ឋាភិបាលគាត់ក៏ចូលមករស់នៅក្នុងស្រុកអន្លង់វែងនិងធ្លាប់សរសេរសម្បត្តិសួររកឪពុកម្ដាយបងប្អូនជាញឹកញាប់ដែរប៉ុន្តែពុំមានការឆ្លើយតបសោះតាមការបញ្ជាក់ពីបងប្អូនសាច់ញាតិនៃក្រុមគ្រួសារបងស្រីណាតណែមនៅក្នុងក្រុមស្រុកសំបូរខេត្តកោះចេះបានឲ្យដឹងថាឈ្មោះណាតណែមហៅហៅនេះបានស្លាប់បាត់បង់ជីវិតទៅហើយមានទៀងភ្នូននៅរហូតដល់សប្តាហ៍ថ្ងៃទៀតផងក្រុមគ្រួសារនោះនិយាយទៀតថានៅពេលដែលបានទទួលសម្បត្តិរបស់ហៅគេមិនជឿថាហៅដែលបានស្លាប់ទៅនោះទេទោះក្នុងសម្បត្តិបានរៀបរាប់អំពីបងប្អូនរបស់គេបានសពគ្រប់ក៏ដោយព្រោះហៅបានស្លាប់កាលពីជិត20ឆ្នាំទៅហើយមានឈ្មោះហៅឯណាទៀតលុះមកដល់ចុងឆ្នាំ2000ឈ្មោះណាត់ណែមហៅហៅនេះបានមកលេងស្រុកសួររកឪពុកម្ដាយបងប្អូនទើបគេស្គាល់ច្បាស់ថាពិតជាហៅមែនមិនមែនខ្មោចទេរឿងរ៉ាវដែលបានរៀបរាប់ខាងលើទាំងអម្បាលម៉ានវាលេចឮឡើងនៅពេលដែលបងស្រីណាត់ណែមមកដល់ស្រុកកំណើតវិញឈ្មោះហៅបច្ចុប្បន្ននិងឈ្មោះហៅអតីតកាលនោះវាខុសគ្នាត្រង់ថាឈ្មោះហៅឥឡូវនេះចេះធ្វើគ្រូទូទាយនិងចេះវិជ្ជាមន្តអាគមផ្សេងៗព្រមទាំងចេះផ្សំឱសថបារាណព្យាបាលជំងឺទៀតផងវិជ្ជាដែលមានមកដល់សប្តាហ៍ថ្ងៃនេះបងស្រីហៅប្រាប់ថាគាត់បានរៀនជាមួយអាចារ្យជាឥសីនៅលាងភ្នំដងរែកពេលដែលគាត់ត្រូវបានគេហៅទៅនោះក្នុងការស្ទាក់ស្នាក់នៅក្នុងទីរួមស្រុកសំបូរខេត្តក្រចេះជាមួយម្ដាយនិងបងប្អូនគាត់បានទទួលភ្ញៀវយ៉ាងច្រើនណាស់ខ្លះមកសួរសុខទុក្ខខ្លះទៀតរកគាត់ឲ្យផ្សំថ្នាំព្យាបាលរោគដោយឱសថបរានប៉ុន្តែមិនទាន់មានប្រភពណាមួយបញ្ជាក់ថាបងស្រីណាត់ណែមជាគ្រូដ៏ពូកែនៅឡើយទេអ្នកភូមិបានព្យាបាលចំពោះវត្តមានរបស់បងស្រីដែលនរណាក៏ដឹងថាបានស្លាប់តាំងពីជិត20ឆ្នាំមុនមានមនុស្សខ្លះនៅទីរួមខេត្តសន្និដ្ឋានថាតាមពិតបងស្រីនេះមិនទាន់ស្លាប់ទេតែឪពុកម្ដាយបងប្អូនថាស្លាប់ក៏យកទៅកប់ទៅនៅពេលសាកសពនោះដឹងខ្លួនវិញគេក៏ចេញពីធ្នូហើយដើរទៅផ្សងព្រេងក៏ព្រោះតែកាលនោះមានសរសៃប្រសាទមិនធម្មតាអាចភ្លេចភ្លៀងនិងបាត់ការចងចាំរួចកំហុសឆ្គងនឹងពាក្យពេចន៍ដែលមិនសមរម្យសូមមេត្តាខន្តីអភ័យទោសដល់ក្រុម Channel ខ្ញុំបានផងសូមកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយដើម្បីទទួលបានវីដេអូនិងព័ត៌មានផ្លែផ្លាច់ប្រចាំថ្ងៃជាច្រើនទៀតសូមអរគុណសូមជម្រាបលា